ពីកម្ពុជាស្រាបៀរជាតិមោទនភាពជាតិប្រិមត្តទូទាំងជនជាទីមត្រីសូមស្វាគមន៍សាជាថ្មីសម្រាប់វគ្គកិច្ចសម្ភាសក៏ប៉ុន្តែមុននឹងចូលដល់កិច្ចសម្ភាសខ្ញុំបាននឹងធ្វើការអានទាំងស្រុងនៃព្រះរាជសារព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជនរួមជាតិជាទីស្នេហានៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសបានបោះឆ្នោតជ្រើសរើសអិសរាជជននិងគណៈបកនយោបាយដែលខ្លួនពេញចិត្តសម្រាប់ការដឹកនាំប្រទេសជាតិរយៈពេល5ឆ្នាំតទៅមុខលទ្ធផលនៃការបោះឆ្នោតនេះនឹងត្រូវបានប្រកាសជាផ្លូវការនៅចន្លោះថ្ងៃទី14ខែសីហាដល់ថ្ងៃទី8ខែកញ្ញាខាងមុខនេះដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីជាផលប្រយោជន៍ដ៏ឧត្តមឧត្តមសម្រាប់ប្រទេសនិងប្រជាពលរដ្ឋយើងនិងដើម្បីរក្សាសន្តិភាពនិងស្ថិរភាពជាតិខ្ញុំសូមធ្វើការអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រដែលមានអាសនៈក្នុងរដ្ឋសភានីតិកាលទី5ខាងមុខនេះសូមបន្តពិភាក្សារកដំណោះស្រាយដោយសន្តិវិធីចំពោះវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ខ្ញុំក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមរក្សាភាពស្ងៀមស្ងាត់និងភាពសេចក្តីថ្លៃថ្នូររបស់ជាតិហើយបន្តប្រកបមុខរបរចិញ្ចឹមជីវិតដោយភាពសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ដែលជាកម្លាំងរបស់យើងក្នុងការជំនះរាល់ការលំបាកធំៗទាំងឡាយកន្លងទៅរាជធានីភ្នំពេញថ្ងៃទី7ខែសីហាឆ្នាំ2013ព្រះហស្ថលេខានរោត្តមសីហមុនីបាទនេះគឺជាព្រះរាជសារបាទទស្សនិកជនជាទីមេត្រីសម្រាប់វគ្គកិច្ចសម្ភាសនៅក្នុងថ្ងៃនេះគឺយើងមានការអញ្ជើញចូលរួមពីលោកបាទអង្គវិសុទ្ធបញ្ញាដែលជាអនុប្រធានផ្នែកទីផ្សារនៃសមាគមនិស្សិតសេដ្ឋកិច្ចវិទ្យាសាស្ត្រអន្តរជាតិគឺនឹងធ្វើការពិភាក្សាគ្នាគឺតកតងទៅនឹងបញ្ហាយុវជនថ្នាក់ទី12អាចមានឱកាសចូលរួមការចូលធ្វើចលនាសមាគមអាស៊ានឆ្នាំ2015បាទសូមជំរាបសួរលោកបញ្ញាដែលបានចំណាយពេលយ៉ាងមានតម្លៃក្នុងការផ្ដល់នៅកិច្ចសម្ភាសក៏ដូចជាបានអញ្ជើញមកដល់ studio នៃការផ្សាយផ្ទាល់របស់ CNC តែម្ដងបាទអរគុណបាទនៅក្នុងប្រធានបទនៅថ្ងៃនេះគឺយើងនឹងធ្វើការពិភាក្សាគ្នាតកតងទៅនឹងសិស្សដែលបានបញ្ចប់ទី12តើគួរត្រៀមខ្លួនបែបណាដើម្បីចូលនៅឆ្នាំ2015នេះគឺកម្ពុជានឹងធ្វើសមត្ថកម្មទៅក្នុងអាស៊ានហើយដូច្នេះសូមតើយុវជននឹងមានការរៀបចំខ្លួនយ៉ាងម៉េចដើម្បីចូលនៅក្នុងឆ្នាំ2015នេះគឺការចូលជាសមាគមអាស៊ានបាទដោយឡែកជាដំបូងនេះដែរខ្ញុំបាទនឹងធ្វើការចង់ជម្រាបសួរលោកបញ្ញាបន្តិចតកតងទៅនឹងសមាគមរបស់លោកបាទយើងឃើញថាតើសមាគមនិស្សិតសេដ្ឋកិច្ចពាណិជ្ជសាស្ត្រអន្តរជាតិនោះតើកន្លងមកធ្លាប់បានធ្វើការងារអ្វីខ្លះដែរទៅលើវិស័យអប់រំនោះបាទអរគុណជាដំបូងគឺថាសមាគមយុវជនរបស់យើងដែលហៅកាត់ថា Isaac គឺយើងបានធ្វើរឿងជាច្រើនដែលតាក់ទងនឹងវិស័យអប់រំក៏ដូចជាដើម្បីបង្កើនសមត្ថភាពរបស់យុវជននៅប្រទេសកម្ពុជាយើងការងារដែលយើងធ្វើក្នុងនាមជាសមាគមគឺយើងបានបញ្ជូនសិស្សនិស្សិតដែលគាត់រៀនតាមសាកលវិទ្យាល័យផ្សេងៗនៅរាជធានីភ្នំពេញទៅធ្វើចុះកម្មសិក្សាអន្តរជាតិនៅក្រៅប្រទេសហើយទន្ទឹមគ្នានោះយើងក៏ផ្ដល់ជាឱកាសឲ្យពួកគាត់ធ្វើជាសមាជិករបស់សមាគមយើងដែលផលប្រយោជន៍នៃការធ្វើជាសមាជិកនោះគឺគាត់អាចអភិវឌ្ឍភាពជាអ្នកដឹកនាំក៏ដូចជាអភិវឌ្ឍសមត្ថភាពគាត់ក្នុងការធ្វើការជាក្រុមហើយនឹងនាំឲ្យពួកគាត់ស្គាល់គ្នារវាងនិស្សិតមកពីសាកលវិទ្យាល័យផ្សេងៗក្នុងប្រទេសក៏ដូចជាក្រៅប្រទេសតើគួរមានវិធានការក៏ដូចជាចំណុចណាខ្លះដែរដែលអាចជាចំណុចខ្លាំងមួយដើម្បីបានឈានចូលទៅដល់សមាគមរបស់លោកហើយក៏ដូចជានឹងអាចបានឱកាសទៅដល់ក្រៅប្រទេសដើម្បីសិក្សាស្វែងយល់អំពីបរទេសនោះបាទដើម្បីធ្វើជាសមាជិករបស់សមាគមយើងខ្ញុំក៏ដូចជាដើម្បីធ្វើចុះកម្មសិក្សាអន្តរជាតិទៅតាមសមាគម Isaac គឺសិស្សនិស្សិតត្រូវមានវិជ្ជាជីវៈខាងភាសាអង់គ្លេសបាទគឺត្រូវពួកគាត់ត្រូវតែចេះនិយាយក៏ដូចជាសរសេរភាសាអង់គ្លេសហើយពួកគាត់ត្រូវតែមានគេហៅថាការស្ម័គ្រស្មារតីខ្ពស់គេហៅថា commitment គាត់ត្រូវមានការស្ម័គ្រស្មារតីខ្ពស់ហើយអ្វីដែលយើងបើកគឺយើងបើកទូលំទូលាយទៅដល់សិស្សនិស្សិតឲ្យបើគាត់ជានិស្សិត
សកលវិទ្យាល័យណាក៏ដោយក៏យើងផ្ដល់ឱកាសឲ្យពួកគាត់ដើម្បីទៅចុះកម្មសិក្សាដែរគ្រាន់តែគាត់ apply ទៅតាមរបៀបរបបរបស់យើងបាទបាទអញ្ចឹងទេយើងឃើញថាលោកបញ្ញាគឺគណៈនេះគឺកំពុងតែធ្វើការសិក្សានៅមហាវិទ្យាល័យហើយក៏ជារៀមច្បងមួយសម្រាប់សិស្សសានុសិស្សដែលទើបតែបញ្ចប់ថ្នាក់ទី12ផងដែរបាទយើងឃើញថានៅព្រឹកមិញគឺការប្រឡងមធ្យមសិក្សាទុតិយភូមិគឺបានបញ្ចប់ហើយដែលយើងហៅថាបាក់ឌុបនោះគឺបានបញ្ចប់នៅព្រឹកមិញហើយដូច្នេះយើងឃើញថាជារៀងរាល់នៅពេលដែលក្រោយពេលប្រឡងគឺប្រជាពលរដ្ឋដែលជាពិសេសគឺឪពុកម្ដាយអ្នកព្យាបាលជាពិសេសតែម្ដងនោះគឺសិស្សនិស្សិតខ្លួនឯងតែម្ដងគឺគាត់ការមុនប្រឡងគាត់ពិបាកចិត្តថាគាត់មិនដឹងថាប្រឡងជាប់ឬក៏យ៉ាងណាក៏ប៉ុន្តែនៅពេលដែលគាត់ប្រឡងជាប់ហើយនោះគឺគាត់ពិបាកថាតើគួរសម្រេចចិត្តរៀនមុខវិជ្ជាអ្វីពេលខ្លះទៅឪពុកម្ដាយអាណត្តិព្យាបាលគាត់ចង់ឲ្យកូនបុត្រធីតានោះគឺសិក្សាមុខវិជ្ជាណាមួយប៉ុន្តែកូនដែលជាបុត្រធីតានោះគឺគាត់មិនមានចំណង់ចំណូលចិត្តទៅលើមុខវិជ្ជានោះទេប៉ុន្តែមានសិស្សមួយចំនួនទៀតគាត់ចង់សិក្សាតាមរយៈមិត្តភ័ក្តិរបស់គាត់អូសទាញចង់ទៅរៀនមុខវិជ្ជានេះចឹងទៅគាត់ចង់ទៅរៀនដើម្បីបានគ្នាហើយមួយទៀតគឺគាត់ចង់រៀនដោយខ្លួនឯងតែម្ដងគឺគាត់ឆ្លាញ់មុខវិជ្ជាអ្វីគឺគាត់ចង់រៀនមុខវិជ្ជានោះអញ្ចឹងទេវាដាក់ហាក់ដូចជាមានការពិបាកបន្តិចចំពោះការសម្រេចចិត្តនេះតើបញ្ញាក្នុងនាមជារៀមច្បងដែលបានដើរមុនមួយជំហានឈានមុនសិស្សរបស់យើងដែលជារៀមប្អូនដែលប្អូនដែលថ្នាក់ទី12ទៅបានចប់នោះតើគួរតែសម្រេចចិត្តខ្លួនឯងឬក៏តាមឪពុកម្ដាយឬក៏តាមមិត្តភ័ក្តិដែលជាការល្អបំផុតដើម្បីឲ្យយើងមានចំណេះដឹងខ្ពស់មួយនៅមហាវិទ្យាល័យនោះបាទអរគុណនេះជាសំណួរល្អមួយដោយសារសូម្បីតែខ្លួនខ្ញុំផ្ទាល់កាលពី4ឆ្នាំមុនពេលខ្ញុំប្រឡងចាប់បាក់ឌុបក៏មានបញ្ហាហ្នឹងដែរគឺដោយសារមិត្តភ័ក្តិប្រមូលទៅរៀនមុខវិជ្ជាខាងនេះគឺចង់ទៅរៀនចឹងដែរបាទដោយឡែកក្នុងនាមជានិស្សិតម្នាក់ខ្ញុំយល់ថាអ្វីដែលសំខាន់គឺយើងត្រូវតែដឹងពីអ្វីដែលខ្លួនឯងចូលចិត្តយើងខ្ញុំមិនអាចថាយើងគួរតែហ៊ានតែអ្វីខ្លួនឯងស្រឡាញ់សុទ្ធសាធឬក៏យើងស្ដាប់តាមឪពុកម្ដាយសុទ្ធសាធឬក៏ទៅតែពុកម៉ាក់សុទ្ធសាធទេពីព្រោះអ្វីដែលយើងរៀននៅក្នុងសាកលវិទ្យាល័យគឺយើងដើម្បីអនាគតដើម្បីការងារយើងនៅថ្ងៃអនាគតពេលយើងបញ្ចប់ការសិក្សាបរិញ្ញាបត្រឬក៏អនុបណ្ឌិតប៉ុន្តែខ្ញុំគិតថាឱកាសការងារគឺវាសំដៅដោយសារសមត្ថភាពយើងឯងដូច្នេះអ្វីដែលយើងចូលចិត្តហើយអ្វីដែលគ្រួសារយើងដែលម៉ាក់ប៉ាយើងគ្រប់គ្រងថាឲ្យរៀនផ្នែកខាងហ្នឹងគឺយើងគួរតែរៀនផ្នែកខាងហ្នឹងពីព្រោះអ្វីទាំងអស់គឺវាសំដៅទៅលើសមត្ថភាពឯងបើយើងមានសមត្ថភាពគឺឱកាសការងារយើងនឹងមានហើយបើយើងអត់មានសមត្ថភាពទេដូច្នេះទោះយើងរៀនមុខវិជ្ជាណាមួយដែលទីផ្សារសម្បូរក៏ដោយក៏มันមានផលប្រយោជន៍ច្រើនដែរដូចការឥឡូវហ្នឹងភាគច្រើនសិស្សចូលចិត្តរៀនខាង business ឧទាហរណ៍បើជាឧទាហរណ៍ជំនួយបើជំនួយផ្នែកជំនួយខាងពាណិជ្ជកម្មយ៉ាងទៅអញ្ចឹងម្នាក់នាំគ្នារៀន business បើខ្ញុំកាលហ្នឹងក៏ខ្ញុំចង់រៀន business ដែរបាទតែឥឡូវខ្ញុំរៀន business មែនដើម្បីចង់ខ្លាយជាតកាហាមួយបាទវិជ្ជករដូច្នេះពេលមុខវិជ្ជាហ្នឹងដោយសារវាមុខវិជ្ជាហ្នឹងគឺម្នាក់ចង់រៀនអញ្ចឹងយើងធ្វើឲ្យយើងឆ្លាតអូបែបរៀនមុខវិជ្ជាហ្នឹងបែបមានទីផ្សារខ្ពស់ហើយបាទតាមពិតចម្លើយកាត់ប៉ាត់ចំពោះខ្ញុំគិតថាឱកាសការងារគឺសំដៅលើសមត្ថភាពឯទោះយើងរៀនមុខវិជ្ជាហ្នឹងប៉ុន្តែបើយើងរៀនអត់បកែគឺក៏យើងធ្វើមិនបានល្អក្នុងរយៈពេល4ឆ្នាំនៅសាកលវិទ្យាល័យក៏មិនផលប្រយោជន៍សំខាន់សម្រាប់យើងដែរដូច្នេះការសម្រេចចិត្តគឺយើងត្រូវចេះថ្លឹងថ្លែងយើងត្រូវយកអ្វីដែលយើងចូលចិត្តផងហើយឪពុកម្ដាយក៏គ្រប់គ្រងយើងបកស្រាយប្រាប់គាត់ថាបើយើងចូលចិត្តអាហ្នឹងបាទល្អណាស់ហើយចុះចំពោះការរៀបចំខ្លួនវិញនៅពេលដែលយើងរៀនវិទ្យាល័យគឺមានការខុសប្លែកបន្តិចជាមួយនឹងមហាវិទ្យាល័យដូច្នេះក្នុងនាមបញ្ញាដែលជារៀមច្បងដើម្បីផ្ដល់បទពិសោធន៍ដល់បងប្អូនទី12ដែលបានបញ្ចប់ការពីព្រឹកមិញនេះតើបញ្ញាមានតែបទយ៉ាងម៉េចដែរថាតើដើម្បីចូលខ្លួនទៅក្នុងមហាវិទ្យាល័យតើយើងជាសិស្សនោះរៀបចំខ្លួនយ៉ាងម៉េចដែរដើម្បីឲ្យតាមទៅដល់សង្គមក៏ដូចជាកម្មវិធីសិក្សាពីព្រោះថាការរៀនមហាវិទ្យាល័យនិងវិទ្យាល័យគឺមុខវិជ្ជាខុសគ្នាហើយការរៀននោះគឺមានជំនាញខុសៗគ្នាអញ្ចឹងតើរៀបចំខ្លួនយ៉ាងម៉េចបាទអរគុណខ្ញុំគិតថាការរៀបចំខ្លួនទៅរៀននៅផ្នែកបរិញ្ញាបត្រក្នុងមហាវិទ្យាល័យហ្នឹងគឺពិតជាខុសពីអ្វីដែលយើងរៀននៅវិទ្យាល័យដូច្នេះខ្ញុំគិតថាពេលយើងចប់បាក់ឌុបភ្លាមមានសិស្សមួយចំនួនគាត់គិតថាអូគាត់ប្រហែលជាទៅរក
ចោះឈ្មោះរៀនភ្លាមបាទអ្នកខ្លះទៅគាត់ថាប្រហែលជាត្រូវសម្រាប់មួយរយៈសិនឲ្យចាំហៅក្រោយព្រោះដោយសារទៅរៀនហើយហត់ពេកឬក៏ចង់សម្រាប់មួយឆ្នាំសិនឬក៏កន្លះឆ្នាំសិនបាទប៉ុន្តែអ្វីដែលសំខាន់គឺថាក្នុងមហាវិទ្យាល័យគឺយើងខ្ញុំមិននិយាយថាទាំងមានសាកលវិទ្យាល័យទាំងអស់ដែលត្រូវការទេប៉ុន្តែសាកលវិទ្យាល័យភាគច្រើនគឺគេតម្រូវឲ្យយើងចេះនិយាយភាសាអង់គ្លេសប្រើភាសាអង់គ្លេសច្រើនទោះមហាវិទ្យាល័យខ្លះដែលគាត់អត់មិនមែនរៀនជាភាសាអង់គ្លេសនៅក្នុងថ្នាក់ក៏ដោយប៉ុន្តែពេលក្នុងសាកលវិទ្យាល័យគឺយើងត្រូវធ្វើការស្រាវជ្រាវច្រើនដូច្នេះការស្រាវជ្រាវគឺភាគច្រើនយើងប្រើកុំព្យូទ័រតាមអ៊ីនធឺណិតហើយឯកសារភាគច្រើនគឺជាភាសាអង់គ្លេសដូច្នេះវាតម្រូវឲ្យយើងខំប្រឹងខាងខិតខំសិក្សាផ្នែកភាសាអង់គ្លេសតាំងខាងសរសេរទាំងខាងនិយាយក៏ដូចជាខាងស្រាវជ្រាវផ្សេងមួយផ្នែកទៀតខ្ញុំគិតថាក្នុងសាកលវិទ្យាល័យនោះគឺយើងភាគច្រើនយើងផ្ដោតសំខាន់ទៅលើការធ្វើការងារជាក្រុមបាទជាក្រុមដូចថាយើងមានជាការងារជា project ឬក៏ជាសារណាយមួយដែលយើងតម្រូវឲ្យធ្វើការជាក្រុមក្នុងក្រុម3នាក់4នាក់ដូច្នេះវាខុសពីក្នុងវិទ្យាល័យដែលយើងធ្វើម្នាក់ឯងកិច្ចការនៅផ្ទះម្នាក់ឯងបាទដូច្នេះយើងត្រូវការយល់ដឹងក៏ដូចជាការគ្រប់គ្រងក្រុមក៏ដូចជាសមត្ថភាពភាសាអង់គ្លេសហើយនឹងការខិតខំរៀនខ្លួនឯងបន្ថែមទៀតដែលនេះជាអ្វីដែលខុសពីការសិក្សានៅក្នុងវិទ្យាល័យបាទអញ្ចឹងទេបើសិនបើនៅក្នុងមហាវិទ្យាល័យជាបទពិសោធន៍ណាបាទតើយើងគួរតែចំណាយពេលយ៉ាងម៉េចដែរនៅពេលដែលយើងបានឈានចូលទៅដល់មហាវិទ្យាល័យតើយើងចំណាយពេលដើម្បីទៅរៀនជំនាញកុំព្យូទ័រឬក៏ដើម្បីពង្រឹងនៅភាសារបស់យើងបន្ថែមហើយនៅពេលដំណេកតើយើងគួរតែធ្វើអីដែរទៅពេលដែលយើងរៀនមហាវិទ្យាល័យបាទខ្ញុំគិតថាពេលយើងចូលក្នុងរៀនក្នុងមហាវិទ្យាល័យភាគច្រើនគេមានថ្នាក់មូលដ្ឋានសម្រាប់ឲ្យយើងរៀនមួយឆ្នាំក្នុងថ្នាក់មូលដ្ឋាននោះច្បាស់ជាមានវគ្គសិក្សាផ្នែកកុំព្យូទ័រដើម្បីគេពង្រឹងផ្នែកកុំព្យូទ័ររបស់យើងនិងភាសាអង់គ្លេសផ្សេងបាទដូច្នេះខ្ញុំគិតថាសិស្សនិស្សិតទាំងអស់ពេលគាត់ចូលសាកលវិទ្យាល័យគាត់នឹងឆ្លងកាត់នៅថ្នាក់សិក្សាមូលដ្ឋាននេះហើយចំពោះពេលទំនេរពីការសិក្សាក្នុងសាកលវិទ្យាល័យខ្ញុំគិតថាជាទូទៅគឺយើងគ្មានពេលទំនេរព្រោះដោយសារយើងសិក្សាពេញមួយថ្ងៃហើយមកដល់ផ្ទះយើងត្រូវធ្វើការស្រាវជ្រាវខ្លួនឯងទៀតដូច្នេះបើនិយាយពេលទំនេរគឺយើងសឹងតែមិនមានប៉ុន្តែបើយើងមានយើងអាចធ្វើឲ្យវាមានបានព្រោះដោយសារហ្នឹងគឺដោយសារយើងផ្ទាល់តែបើយើងថាអូខេយើងខំប្រឹងរៀននៅក្នុងថ្នាក់យើងមានពេលទំនេរក្រៅពីការសិក្សាខ្ញុំថាក្រៅពីការសិក្សានោះគឺយើងអាចយកពេលទំនេរនោះទៅស្រាវជ្រាវបន្ថែមពីមុខវិជ្ជាដែលយើងរៀនពីព្រោះអ្វីដែលយើងរៀនក្នុងថ្នាក់គឺវាគ្រាន់តែជាមួយផ្នែកតូចយើងត្រូវការស្រាវជ្រាវយល់ដឹងឲ្យធំទៅទៀតក្រៅពីការសិក្សាស្រាវជ្រាវនោះខ្ញុំគិតថាយើងគួរតែយកពេលក្រៅពីការសិក្សាហ្នឹងទៅធ្វើការស្ម័គ្រចិត្តឬក៏ធ្វើការលក្ខណៈជា part time ពីព្រោះនៅសាលាយើងគ្រាន់តែយល់ដឹងពីទ្រឹស្ដីប៉ុន្តែយើងខ្វះការអនុវត្តដូច្នេះ4ឆ្នាំនេះគឺជាឱកាសល្អមួយដែលយើងអាចប្រឡូកក្នុងការស្ម័គ្រចិត្តផ្សេងៗក៏ដូចជាការធ្វើការផ្សេងៗដើម្បីយើងយកបទពិសោធន៍ដែលយើងដឹងជាទ្រឹស្ដីនោះទៅអនុវត្តបាទយើងឃើញថាកន្លងមកនេះក៏ដូចជាបច្ចុប្បន្នហ្នឹងគឺរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចព្រះមហាសេនាបតីនាយកហ៊ុនសែនដែលនៅក្នុងអាណត្តិទី4កន្លងមកនេះហើយក៏មានក្រសួងអប់រំគឺបានខិតខំប្រឹងប្រែងមានការសហការគ្នាជាមួយនឹងអង្គការក្រុមហ៊ុនឯកជនមួយចំនួនហើយអង្គការក៏ដូចជាក្រុមហ៊ុនមួយចំនួនបានសហការគ្នាជាមួយនឹងក្រុមមហាវិទ្យាល័យទាំងអស់ដើម្បីផ្ដល់ឱកាសដល់សិស្សនិស្សិតដើម្បីឲ្យមានការងារធ្វើស្ម័គ្រចិត្តតើចំពោះការដែលធ្វើការងារស្ម័គ្រចិត្តនេះវាអាចបានផលប្រយោជន៍យ៉ាងសំខាន់បំផុតដល់សិស្សនិស្សិតរបស់យើងនៅពេលដែលក្រោយបញ្ចប់ការសិក្សាយ៉ាងម៉េចដែរហើយតើការដែលចូលជាបុគ្គលិកស្ម័គ្រចិត្តដល់អង្គការឬក្រុមហ៊ុនណាមួយនោះវាធ្វើឲ្យមានការប៉ះពាល់ដល់ការសិក្សារបស់យើងឬក៏វាអាចផ្ដល់ចំណេះដឹងឲ្យយើងបន្ថែមបាទអរគុណខ្ញុំគិតថាការដែលយើងយកពេលវេលាមួយផ្នែកក្នុងការសិក្សានៅសាកលវិទ្យាល័យហ្នឹងទៅធ្វើការស្ម័គ្រចិត្តក៏ដូចជាធ្វើការផ្សេងគឺវាផ្ដល់ផលប្រយោជន៍ច្រើនហើយផលប្រយោជន៍ធំពីរដែលខ្ញុំគិតថាសំខាន់នោះគឺថាទី1បទពិសោធន៍ព្រោះយើងដូចខ្ញុំនិយាយមុនហ្នឹងគឺយើងយល់ពីទ្រឹស្ដីប៉ុន្តែយើងខ្វះការអនុវត្តអញ្ចឹងពេលយើងយកធ្វើការស្ម័គ្រចិត្តក៏ដូចជាធ្វើការជា part time គឺយើងអាចដឹងថាតើទ្រឹស្ដីណាដែលវាអាចដំណើរការបានល្អទ្រឹស្ដីណាដែលមិនដំណើរការអាហ្នឹងទី1ទី2ក្រៅពីបទពិសោធន៍គឺការស្គាល់សង្គម
នេះជាចំណុចសំខាន់ពីព្រោះបើយើងរៀនបានពូកែមែនតើនៅក្នុងសាលាប៉ុន្តែយើងអត់បានស្គាល់សង្គមសោះពេលយើងរៀនចប់ចេញមកវិញគឺថ្មីសម្រាប់យើងហ្មងគឺយើងមានលក្ខណៈស្រឡាំងកាំងទីមួយថាមិនដឹងថាតើទៅរកការងាររបៀបម៉េចអត់ស្គាល់ណាគេសោះហើយក៏មិនដឹងថានីតិវិធីក្នុងការរើសការងារហ្នឹងរបៀបម៉េចហើយតើនីតិវិធីក្នុងការធ្វើការមួយចំនួនដែលជាជំនាញដែលយើងកំពុងរៀនហ្នឹងតើមែនតើវាដំណើរការរបៀបណាគឺយើងអត់ដឹងទេប៉ុន្តែបើយើងយកពេលហ្នឹងទៅប្រឡូកជាមួយសង្គមក្នុងតាមការធ្វើការស្ម័គ្រចិត្តក៏ដូចជាធ្វើការផ្សេងៗតាមអង្គការឬក៏ស្ថាប័នឯកជនឬក៏រដ្ឋណាមួយនោះគឺយើងអាចភ្ជាប់ខ្លួននៅក្នុងសង្គមយើងស្គាល់សង្គមបានច្រើនដូច្នេះយើងដឹងពីនីតិវិធីច្រើនដែលធ្វើឲ្យយើងហ្នឹងមានភាពប្រសើរមួយនៅពេលដែលយើងរៀនចប់បាទហើយខ្ញុំគិតថាច្បាស់ហើយដែលការធ្វើការ part time ក៏ដូចជាការស្ម័គ្រចិត្តនោះវាអាចធ្វើឲ្យប៉ះពាល់ដល់ការសិក្សាបាទដូចខ្ញុំផ្ទាល់តាមបទពិសោធន៍គឺពេលខ្ញុំចូលឆ្នាំទី2ខ្ញុំបានធ្វើការស្ម័គ្រចិត្តនៅក្នុងសមាគមនិស្សិត Isaac នេះហើយអ្វីដែលខ្ញុំបារម្ភបំផុតពេលនោះគឺថាតើខ្ញុំកំពុងតែរៀននឹងហើយមានការងារច្រើនជាក្រុមក៏ដោយជាបុគ្គលក៏ដោយហើយខ្ញុំនៅប្រឡូកជាមួយការស្ម័គ្រចិត្តទេតើខ្ញុំអាចបែងចែកពេលរបៀបណាខ្ញុំគិតថាស៊ីសងទៅលើការតាំងចិត្តរបស់យើងហើយការខិតខំប្រឹងប្រែងដូចគ្នាបាទដូច្នេះការហ្នឹងចំពោះខ្ញុំផ្ទាល់គឺខ្ញុំមានការស្ម័គ្រខ្លាំងនៅក្នុងការសិក្សាគឺខ្ញុំសួរគ្រូច្រើននៅក្នុងថ្នាក់ខ្ញុំខំប្រឹងរៀននៅក្នុងថ្នាក់ហើយពេលដែលក្រៅពីការសិក្សាគឺខ្ញុំគ្រាន់តែមើលសភៅតែម្ដងហើយក្រៅពីនោះគឺខ្ញុំយកពេលទៅធ្វើការស្ម័គ្រចិត្តហើយពេលធ្វើការស្ម័គ្រចិត្តនោះគឺខ្ញុំមិនមែនធ្វើការស្ម័គ្រចិត្តដោយប្រើជំនាញអីផ្សេងនោះទេគឺខ្ញុំយកជំនាញដែលខ្ញុំកំពុងរៀនដើម្បីមកធ្វើការដែលខ្ញុំកំពុងធ្វើការស្ម័គ្រចិត្តហ្នឹងហើយដល់ពេលធ្វើការស្ម័គ្រចិត្តហ្នឹងខ្ញុំក៏អាចគិតថាតើអ្វីដែលខ្ញុំរៀនហ្នឹងតើវាអាចដំណើរការមកល្អក្នុងសង្គមមែនដែរឬទេបាទនេះហើយជាការយើងទំនាក់ទំនងរវាងការធ្វើការហើយនិងការរៀនគឺយើងត្រូវតែតាក់ទងគ្នាលើហ្នឹងបាទសូមអរគុណចំពោះការផ្ដល់នៅបទពិសោធន៍យ៉ាងល្អដោយឡែកយើងក៏លេខមកមើលនៅឆ្នាំ2015វិញយើងឃើញថាបច្ចុប្បន្ននេះគឺសិស្សនិស្សិតកម្ពុជាគឺមានធនធានមនុស្សក៏ដូចជាមានចំណេះដឹងខ្ពស់ណាស់ក្រោយពីមានការពង្រឹងក៏ដូចជាលើកកម្ពស់នៅវិស័យអប់រំនៅកម្ពុជាហើយក៏បានត្រៀមខ្លួនរួចជាស្រេចចំពោះនៅការឆ្នាំ2015ដើម្បីចូលធ្វើសមាគមជាមួយអាស៊ានយើងឃើញថាសិស្សនិស្សិតមួយចំនួនគឺគាត់មិនទាន់បានចាប់អារម្មណ៍ក៏ដូចជាមិនទាន់បានត្រៀមខ្លួននៅឡើយទេតើនៅពេលដែលចូលសមាគមអាស៊ាននោះតើសិស្សនិស្សិតនឹងគួរតែរៀបចំខ្លួនដើម្បីយ៉ាងម៉េចដែរដើម្បីចូលជាមួយនឹងអាស៊ាននោះគឺដើម្បីចាប់ឱកាសការងារល្អនោះបាទអរគុណយើងឃើញថាឥឡូវឆ្នាំ2013ហើយសមាគមអាស៊ានឆ្នាំ2015ហ្នឹងនឹងចូលមកដល់ឆាប់ៗនេះគឺពេល2ឆ្នាំទៀតទេបាទអញ្ចឹងអ្នកដែលនឹងជួបនៅប្រឈមមុខនឹងឱកាសការងារឆ្នាំ2015នោះគឺភាគច្រើនអ្នកដែលគាត់ចូលរៀនកាលពី3-4ឆ្នាំមុនហើយសិស្សចំពោះសិស្សទី12ដែលចប់ឆ្នាំនេះគឺគាត់នឹងចប់មហាវិទ្យាល័យគាត់នៅឆ្នាំ2017បាទ17បាទដូច្នេះខ្ញុំគិតថាការចូលជាសមាគមអាស៊ាននេះចំពោះយុវជនគឺវាឆ្លុះបញ្ចាំងពីរបៀបថ្មីមួយដែលឆ្លុះបញ្ចាំងពីបទពិសោធន៍ក៏ដូចជាសមត្ថភាពរបស់យុវជននៅក្រៅប្រទេសបាទហើយយើងត្រូវទទួលស្គាល់ខ្ញុំទទួលស្គាល់ថាយើងនៅក្នុងប្រទេសយើងដឹងថាយើងបកកែខាងនេះយើងបកកែខាងផ្នែកនេះឬក៏ជំនាញខាងនេះប៉ុន្តែយើងអាចយើងមិនទាន់បានប្រៀបធៀបជាមួយយុវជននៅក្រៅប្រទេសដូច្នេះពេលធ្វើសហកម្មមានយើងអាចដឹងនិងស្គាល់ពីសមត្ថភាពក៏ដូចជាគុណភាពបច្ចេកវិទ្យាផ្សេងៗដែលប្រទេសដទៃទៀតមានដូចជាប្រទេសសិង្ហបុរីឬក៏ប្រទេសថៃដូចឧទាហរណ៍ការប្រកួតប្រជែងគ្នាបាទការប្រកួតប្រជែងដូច្នេះពេលមានការប្រកួតប្រជែងធ្វើឲ្យយើងភ្ញាក់រលឹកមួយថាអូខ្ញុំតាពិតខ្ញុំនៅស្រុកខ្មែរខ្ញុំខ្លាំងខាងនេះប៉ុន្តែដល់ពេលខ្ញុំទៅប្រកួតប្រជែងជាមួយទីផ្សារអាស៊ានទៅគិតថាខ្ញុំនៅមានកំណត់នៅឡើយដូច្នេះខ្ញុំត្រូវតែខំប្រឹងឲ្យខ្លាំងដូចស្មើយុវជនអាស៊ានផ្សេងទៀតដូច្នេះការចូលនេះមិនមែនបិទសិទ្ធក៏ដូចជាធ្វើឲ្យទីផ្សារការងារកាន់តែតូចទេគឺខុសពីនោះគឺការចូលសមាគមអាស៊ាននេះបែរទៅជាធ្វើឲ្យយុវជនអាចដឹងពីសមត្ថភាពពិតក៏ដូចជា
មានការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីធ្វើឲ្យសមត្ថភាពខ្លួនកាន់តែល្អនិងប្រកួតប្រជែងក្នុងអាស៊ានបានបាទដោយសារតែពេលវេលាយើងខ្លីបាទនឹងការធ្វើការភាសាក៏ដូចជាការផ្ដល់បទពិសោធន៍មានរយៈពេលខ្លីបាទតែបញ្ញាជាចុងក្រោយមានអ្វីដើម្បីបញ្ញាផ្ដាំផ្ញើដល់មិត្តភ័ក្តិដូចជាបងប្អូនរបស់យើងដែលជាសិស្សនិស្សិតនោះទេបាទអរគុណជាចុងក្រោយនេះខ្ញុំក៏មានមតិយោបល់ខ្លះគឺថាយើងគួរគិតថាឱកាសការងារតែងតែមានបើយើងមានសមត្ថភាពពិតដូច្នេះការខិតខំប្រឹងប្រែងការតស៊ូក៏ដូចជាការពង្រឹងសមត្ថភាពផ្សេងទៅតាមការសិក្សាក៏ដូចជាការធ្វើការស្ម័គ្រចិត្តឬក៏ធ្វើការតាមអង្គការឬស្ថាប័នរដ្ឋឯកជននានាពិតជាមានសារៈសំខាន់ក្នុងរយៈពេល4ឆ្នាំនៃការសិក្សានេះហើយខ្ញុំសង្ឃឹមថាយុវជនទាំងអស់ជាពិសេសគឺសិស្សដែលគាត់ទៅបញ្ចប់ទី12ឆ្នាំនេះគាត់នឹងធ្វើការសម្រេចចិត្តឲ្យត្រូវមួយហើយខ្ញុំក៏គិតថាគួរតែរៀនមុខវិជ្ជាណាមួយច្បាស់លាស់ពិតតែមួយបានហើយបើអាចគុំជ្រើសរើសយកមុខវិជ្ជា2ពីព្រោះអាចធ្វើឲ្យយើងនឹងបែងចែកពេលវេលាមិនច្បាស់លាស់ដូច្នេះរៀនមួយឲ្យច្បាស់ដូច្នេះឱកាសការងារនឹងមានសម្រាប់របស់ពួកគាត់ហើយខ្ញុំសង្ឃឹមថាពួកគាត់នឹងមានអនាគតរុងរឿងហើយក៏ដូចជាជួយដល់ប្រទេសជាតិកម្ពុជាយើងឲ្យរឹងមាំក៏ដូចជាមានសមត្ថភាពខ្ពស់ក្នុងការចូលជាសមាគមអាស៊ានក្នុងឆ្នាំ2015នេះបាទអរគុណបញ្ញាដែលបានផ្ដល់ពេលវេលាយ៉ាងមានតម្លៃក៏ដូចជាបានផ្ដល់នូវបទពិសោធន៍យ៉ាងល្អណាស់ដើម្បីឲ្យសិស្សានុសិស្សរបស់កម្ពុជាយើងបានទទួលនូវចំណេះដឹងនេះបាទទស្សនិកជនជាទីមេត្រីកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងលោកអង្គវិសាលបញ្ញាដែលជាបាទអនុប្រធានទីផ្សារនៃសមាគមនិស្សិតសេដ្ឋកិច្ចពាណិជ្ជសាស្ត្រអន្តរជាតិនោះគឺបានឈានចូលទីបញ្ចប់ហើយដូច្នេះសូមឲ្យជាប្រវត្តិជាពិសេសគឺសិស្សនិស្សិតសូមឲ្យមានការខិតខំប្រឹងប្រែងរៀនសូត្រដើម្បីជាមុខមាត់ក៏ដូចជាដើម្បីបង្កើនធនធានមនុស្សស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីបង្កើតធនធានមនុស្សដើម្បីរក្សានូវស្ថិរភាពក៏ដូចជាការបង្កើតចំណេះដឹងនៅសម្រាប់ប្រជាពលរដ្ឋកម្ពុជាយើងបាទសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកគណៈនេះខ្ញុំបាទទាំងពីររូបសូមពេលសម្រាប់មីផ្លេសិត